ជាជាសាសនាព្រះមហាក្សត្រសាលាបឋមសិក្សាកំព្រំពាក្យសូមចូលរៀនខ្ញុំបាទនាងខ្ញុំឈ្មោះអក្សរឡាតាំងភេទជនជាតិសញ្ជាតិកើតនៅថ្ងៃទីខែឆ្នាំកើតនៅភូមិឃុំស្រុកខេត្តរៀនថ្នាក់ទីនៃសាលាបឋមសិក្សាកំព្រំឆ្នាំសិក្សា2024 2025លេខទូរស័ព្ទទំនាក់ទំនងអាណាព្យាបាលឪពុកឈ្មោះមុខរបរលេខទូរស័ព្ទម្ដាយឈ្មោះមុខរបរលេខទូរស័ព្ទបច្ចុប្បន្ននៅភូមិឃុំស្រុកខេត្តសម្រាប់សិស្សនៅឡាអិតបំពេញឈ្មោះឡាអិតសូមគោរពជូនលោកនាយកនៃបឋមសិក្សាកំព្រំសូមលោកនាយកមេត្តាឈ្មោះចុះឈ្មោះខ្ញុំបាទនាងខ្ញុំក្នុងបញ្ជីរាយនាមសិស្សថ្នាក់ទីថ្មីនៃបឋមសិក្សាកំព្រំក្នុងឆ្នាំសិក្សាថ្មី2025 2026ដោយក្តីអនុគ្រោះខ្ញុំបាទនាងខ្ញុំសូមបដិញ្ញាគោរពវិន័យនិងបទបញ្ជាផ្ទៃក្នុងសាលាគ្រប់លក្ខខណ្ឌបើក្នុងករណីមិនធ្វើតាមឬប្រព្រឹត្តខុសឆ្គងធ្ងន់ធ្ងរខ្ញុំបាទនាងខ្ញុំនិងអាណាព្យាបាលត្រូវចូលរួមស្ដាប់តាមការប្រជុំវាយតម្លៃដោយក្រុមប្រឹក្សាវិន័យសាលាលុបឈ្មោះឬវិន័យ វិនិច្ឆ័យ ឬវិនិច្ឆ័យទោសកំហុសតាមច្បាប់សូមលោកនាយកទទួលនៅការគោរពដ៏ខ្ពង់ខ្ពស់អំពីខ្ញុំបាទនាងខ្ញុំភ្ជាប់មកជាមួយនឹង1សម្បត្តិកំណើតឬសេចក្តីចម្លងសម្បត្តិកំណើតថតចម្លងមួយសន្លឹក3បានសមធម៌ឬបានក្រីក្រមួយសន្លឹកកំព្រំថ្ងៃទីខែឆ្នាំហត្ថលេខនិងឈ្មោះសា ហត្ថលេខានិងឈ្មោះ។